ៅសង្កាត់ព្រះពន្លានឹងចាត់វិធានការច្បាប់លើករណីម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មបង្កការរំខានក្រោយមានពលរដ្ឋជាង20គ្រួសារដាក់ពាក្យប្តឹងទរតេសិកជនជាទីមេត្រីបន្ទាប់ពីប្រជាពលរដ្ឋរស់នៅភូមិ3ចំនួន10គ្រួសារក្នុងចំណោម20គ្រួសារនៃសង្កាត់ព្រះពន្លានាំគ្នាប្តឹងមេដៃប្តឹងទៅអាជ្ញាធរសង្កាត់ឲ្យជួយអន្តរាគមន៍ចំពោះម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មបង្កការរំខាននៅកណ្ដាលក្រុងសេរីសោភ័ណ្ឌពេលនេះចៅសង្កាត់ព្រះពន្លាថានឹងចាត់វិធានការច្បាប់ហើយកាលពីថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2024មានប្រជាពលរដ្ឋជាង20គ្រួសារនៅភូមិ3សង្កាត់ព្រះពន្លានាំគ្នាទៅដាក់ពាក្យប្តឹងម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មមួយកន្លែងស្ថិតនៅជាប់ស្ថានីយ៍ប្រេងឥន្ធនៈរមងមូលស្រីគ្រប់លក្ខប្រហែល6ល្វែងខណៈផ្ទះនោះមានដាក់ផ្ទាំងយីហោលក់គ្រឿងបន្លាស់ប្រភេទគ្រឿងចាក់ធំធំម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មនេះបានប្រើឧបករណ៍សម្ភារៈបំពងសម្លេងតាំងពីម៉ោង4ទៀបភ្លឺរហូតដល់ម៉ោង 19:00 នាទីយប់បង្កការរំខានយ៉ាងខ្លាំងទៅដល់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋជុំវិញក្បែរនោះទើបពួកគាត់នាំគ្នាដាក់ពាក្យប្តឹងស្នើសុំកិច្ចអន្តរាគមន៍ពីលោកស្រីចៅសង្កាត់ព្រះពន្លានិងបន្តទៅលោកអភិបាលក្រុងសេរីសោភ័ណ្ឌជាការឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាន SBM News នៅរុស្ស៊ីថ្ងៃព្រះហួរទី21ខែវិច្ឆិកានេះលោកស្រីឆាតសុជាចៅសង្កាត់ព្រះពន្លាបានឲ្យដឹងថាលោកស្រីបានទទួលពាក្យបណ្ដឹងទាល់មាត់និងជាលីលាអាសោចផ្លូវការហើយភ្លាមៗលោកស្រីបានឲ្យមន្ត្រីសាលាសង្កាត់ចោះអប់រំណែនាំជំហានដំបូងនិងស្នើឲ្យម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មទាំងអស់ចូលខ្លួនមកដាក់ពាក្យសុំធ្វើអាជីវកម្មខណៈកន្លងមកម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មទាំងអស់នោះមិនបានសុំច្បាប់ធ្វើអាជីវកម្មចិញ្ចឹមសត្វត្រជាកម្មនេះនៅឡើយទេចា៎បន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីបងប្អូនប្រជាពលរដ្ឋហើយជាដំបូងខ្ញុំបានឲ្យមន្ត្រីចុះពិនិត្យមើលតាមទីតាំងម្ចាស់អាជីវកម្មចិញ្ចឹមសត្វត្រជាកម្មនោះដើម្បីស្រង់ព័ត៌មានបន្ថែមនិងបានស្នើឲ្យម្ចាស់អាជីវកម្មមកជួបគ្នាដោះស្រាយពិភាក្សានៅសាលាសង្កាត់តបតាមការស្នើសុំរបស់ដើមបណ្ដឹងនេះគឺជាការបញ្ជាក់របស់លោកស្រីចៅសង្កាត់ម្ចាស់ផ្ទះចិញ្ចឹមសត្វត្រជាកម្មនៅក្រុងសេរីសោភ័ណ្ឌមិនត្រឹមតែបង្កការរំខានដល់ប្រជាពលរដ្ឋតែមួយមុខប៉ុណ្ណោះទេពួកគេក៏មិនបានសុំលិខិតអនុញ្ញាតធ្វើអាជីវកម្មចិញ្ចឹមសត្វត្រជាកម្មនេះពីអាញាធោដែនដីនិងស្ថាប័នពាក់ព័ន្ធដែរចំណុចនេះលោកស្រីចៅសង្កាត់បញ្ជាក់ថាជំហានដំបូងលោកស្រីនឹងស្នើឲ្យម្ចាស់អាជីវកម្មចិញ្ចឹមសត្វត្រជាកម្មទាំងនោះដែលមានចំនួនជាង10ខ្នងផ្ទះមកធ្វើលិខិតដាក់ពាក្យសុំធ្វើអាជីវកម្មនៅបញ្ជរច្រកចេញចូលតែមួយរបស់សង្កាត់ព្រះពន្លានេះពេលខាងមុខក្រោយដោះស្រាយផលប៉ះពាល់ជាមួយបងប្អូនប្រជាពលរដ្ឋរួចរាល់ព្រោះថាគិតមកដល់ពេលនេះម្ចាស់អាជីវកម្មចិញ្ចឹមសត្វត្រជាកម្មទាំងនោះបានចិញ្ចឹមតតគ្នានិងពុំមាននរណាម្នាក់មកដាក់ពាក្យស្នើសុំធ្វើអាជីវកម្មស្របតាមច្បាប់កំណត់ឡើយក្នុងករណីម្ចាស់អាជីវកម្មចិញ្ចឹមសត្វត្រជាកម្មមិនអនុវត្តតាមការណែនាំនោះខាងសង្កាត់នឹងរាយការណ៍បន្តទៅសាលាក្រុងដើម្បីសុំគោលការនឹងវិធានការច្បាប់ជាធរមានអង្គភាពសាព័ត៌មាន SBM News មិនអាចសុំការបំភ្លឺពីលោកអភិបាលក្រុងសេរីសោភ័ណ្ឌស្រីសុផលបានទេគិតត្រឹមរសៀលថ្ងៃដដែលនេះព្រោះទូរស័ព្ទលោកខចូលជាច្រើនដងតែគ្មានអ្នកទទួលប៉ុន្តែបើតាមលោកស្រីចៅសង្កាត់ព្រះពន្លាករណីខាងលើនេះបានដឹងទៅដល់រដ្ឋបាលក្រុងហើយត្បិតលោកស្រីក៏ទទួលបានការណែនាំពីលោកអភិបាលក្រុងឲ្យចោះដោះស្រាយជាមួយភាគីពាក់ព័ន្ធទាំងអស់ផងដែរ